ចាបងប្អូនអត់ដឹងធ្វើម្ហូបអីញ៉ាំបានបងប្អូនអាចធ្វើមុខម្ហូបនេះបានចាជាស៊ុបមួយសម្រាប់ញ៉ាំពេលល្ងាចចាបងប្អូនចាកុំឲ្យវាធ្ងន់ពោះចាធ្វើងាយងាយស្រួលធ្វើឈ្ងុយឆ្ងាញ់តែម្ដងបងប្អូនចាចង់ដឹងថានេះធ្វើម៉េចបងប្អូនកុំភ្លេចតាមដានវីដេអូនេះខ្ញុំរហូតដល់ចប់បើបានមើលរហូតដល់ចប់ពេញចិត្តកុំភ្លេច like comment និង share ចាដល់នេះខ្ញុំមានច្រើនទេបងប្អូនមានតាពីពុកអរគុណពុកម៉ែបងប្អូនតោះយើងទៅមើលបងប្អូនគ្នាថានេះធ្វើយ៉ាងម៉េចណាក៏ផងយើងឆ្អិននេះណាសម្រាប់ចិត្តចារសជាតិក៏ល្មមសម្រាប់គុណគ្រួសារនេះខ្ញុំដែរបងប្អូនថាស្លឹកខ្ទឹមតិចទៅគឺអូខេចាតែនេះខ្ញុំអត់មានស្លឹកខ្ទឹមនេះគឺអត់បានប្រើទេចាឃើញទេតំណងណាចាតែប៉ុណ្្នឹងទៅចាបាយបាយក្តៅមកគឺអូខេណាបើសិនជាល្ងាចឡើងបងប្អូនមកញ៉ាំបាយក្បាលនេះញ៉ាំទឹកសុបនឹងទេចាញ៉ាំទឹកសុបទៅទេទៅក្បាលណាចាល្ងាចឡើងអាហ្នឹងណាចាវាដាក់ចានចឹងទៅមានស្លឹកខ្ទឹមមករួចពីលើបន្តិចមកគឺអូខេចាពេលដាក់បន្លែអីចូលអស់ហើយខ្ញុំចាក់ទឹកចូលនេះមិនមែនខ្ញុំអត់ធ្វើដូចចាប់ឆាយណាមិនចាប់ឆាយណាសំណប់ចាធ្វើបាក់ស៊ុបវៀតណាមណាចានេះខ្ញុំដាក់ទឹកប៉ុណ្្នឹងឯងចំណប់ចិត្តចាដាក់មកងាស់វាឯងនេះតិចមកឲ្យឆ្អិនតិចមកមិនខែទៅមកកែទៀតចាថែមកកែទៀតមកពេលមកងាស់ហើយដូចនឹងតិចខ្ញុំដាក់ខ្ទឹមបារាំងមួយមិនដឹងបងតាដាក់ខ្ទឹមបារាំងមួយហ្នឹងតើបើភ្លើងឲ្យខ្លាំងចានេះខ្ញុំប្រាំអំបិលគ្រួសបន្តិចទៅចានេះខ្ញុំដាក់ម្សៅហ្វឺចាមួយសភាបាយចាប៉ុណ្្នឹងទៅហើយយើងថែមថយក្រោយទៀតនៅពេលបន្លែផុនយើងវាឆ្អិនល្អសម្រាប់ចិត្តចាចាំមិនមកចាំនេះខ្ញុំមកភ្លក់ហើយនេះខ្ញុំថែមថយតាមក្រោយទៀតចឹងទៅយើងដាក់មកដាក់ឲ្យវាមកហើយវាឆ្អិនមកណាឆ្អិននេះថាស្មើទឹកស្មើកាកចឹងទៅណាសម្រាប់ចិត្តចាចាជំរាបសួរសម្រាប់ចិត្តទាំងអស់គ្នាសុខសប្បាយជាទេចាថ្ងៃនេះខ្ញុំចង់ធ្វើមុខម្ហូបមួយទៀតពុកម៉ែបងប្អូនចាងាយស្រួលធ្វើឈ្ងុយឆ្ងាញ់តែម្ដងចាដូចជាមុខខ្មែរផងយើងទៀតហើយចាបើសិនពុកម៉ែបងប្អូនចង់ដឹងថាខ្ញុំធ្វើម៉េចកុំភ្លេចតាមដានវីដេអូនេះខ្ញុំរហូតដល់ចប់ចាជាចំណងសូមជូនពរពុកម៉ែបងប្អូនមានតែក្តីសុខក្តីចម្រើនរស់ស៊ីមានបានចាទៅផ្លូវឆ្ងាយផ្លូវចិត្តសម្រាប់ពុកម៉ែបងប្អូនមានតែក្តីសុខក្តីចម្រើនចាមិនអោយមានបញ្ហាទាំងអអតែសុខអីសុខអីសុខចាំហើយសំខាន់គឺសុខភាពល្អសុខភាពល្អសុខភាពល្អដល់នេះខ្ញុំនិយាយអស់ហើយតោះយើងទៅមើលអស់គ្នាព្រោះខ្ញុំធូរមហូបអីណាយូរចង់សដិតចានេះខ្ញុំដាក់ឆ្នាំមួយហ្នឹងទៅយើងបើកភ្លើងក្តៅចាក់ខ្លាញ់ចូលបន្តិចចាខ្លាញ់យើងអត់តន់ក្តៅទៅខ្លាញ់ខ្ញុំសំតោះបងប្អូនខ្លាញ់តើយើងក្តៅចាខ្ញុំបញ្ញាប់ដាក់បន្តិចព្រោះអត់ចាំទៅឆាត្រឡប់ទៅត្រឡប់មកចឹងទៅណាសំណប់ចាពេកខ្ទឹមផាន់យើងវាឡើងពណ៌ទៅថាពណ៌ពងត្រង់ក្រំតិចហើយរីមួយដូរ៉េបន្តិចចឹងដាក់សាច់ចូលសាច់ជ្រូកនេះរួមនឹងខ្ញុំកាត់សាច់ជ្រូកបំដុំចឹងចាឲ្យស្មើគ្នាជាមួយបន្លែចាខ្ញុំឆានចុះគឺដើម្បីកាត់ជាតិស្អាតទៅណាសម្រាប់ចិត្តចាកាត់ជាតិស្អាតសាច់ទៅបើយើងធ្វើសុបទៅចាអញ្ចឹងទៅតារ៉ាប់តែខ្ញុំដាក់ចូលដែរទៅចាតាតាខណារិកាក៏រត់ទីផ្លាតតាខណាមិនដុំតាសំណុំចាបប្រូកូលីហើយនៅជាឆាយជាឆាយដុំតូចចាប្រូកូលីទៅហាលទឹកខាត់ណាណានោះវិញហ្នឹងច
ចាំងអញ្ចឹងសំណប់